មកករណីទៀតហើយបងប្អូនយើងនៅមុខសន្តាគារ Forest ដែលនៅសួនជីវ៉ាន់បងប្អូនយើងម៉ូតូបុកជាមួយរថយន្តរថយន្តបត់ចូល បុរសម្នាក់បានស្លាប់ក្រោយជួបឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍ជិះម៉ូតូទៅបុកជាមួយនឹងរថយន្តបាត់ដំបងបុរសម្នាក់បានស្លាប់ក្រោយជួបឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍ជិះម៉ូតូទៅបុកជាមួយនឹងរថយន្តនៅវេលាម៉ោង4:30នាទីទៀបភ្លឺឈានចូលថ្ងៃទី2ខែកុម្ភៈឆ្នាំ2026នេះនៅត្រង់ចំណុចមុខសន្តាគារ Forest ស្ថិតក្នុងភូមិរំជែក4សង្កាត់រតនៈក្រុងបាត់ដំបងប្រភពកន្លែងកើតហេតុបានឲ្យដឹងថាករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើ បានកើតឡើងរវាងរថយន្តអឺម៉ាកកាមេរីពណ៌សម្បកឪឡឹកមួយគ្រឿងពាក់ស្លាកលេខបាត់ដំបង 2X0287 បើកបរដោយបុរសម្នាក់មិនស្គាល់អត្តសញ្ញាណទិសដៅពីលិចទៅកើតលុះមកដល់ចំណុចកើតហេតុបានបត់ឆ្វេងហើយចំណែកម៉ូតូ Exciter ពណ៌ខ្មៅគ្មានស្លាកលេខ ភាគច្រើនម៉ូតូប្រភេទនេះឥឡូវនេះមួយរយៈចុងក្រោយដូចអត់សូវឃើញមានប្រើប្រាស់ស្លាកលេខគឺអត់សូវមានពាក់ស្លាកលេខសោះបើកបរដោយបុរសម្នាក់ក្នុងល្បឿនលឿនស្ថិតក្នុងស្ថានភាពស្រវឹងស្រាក្នុងទិសដៅពីកើតទៅលិចក៏បានជ្រុលទៅបុករថយន្តបណ្ដាលឲ្យស្លាប់តែម្ដងក្រោយពេលកើតហេតុសមត្ថកិច្ចជំនាញបានចុះទៅពិនិត្យវាស់វែងធ្វើកំណត់ហេតុយកមធ្យោបាយទាំងពីរទៅរក្សាទុកនៅការិយាល័យចរាចរណ៍ដើម្បីធ្វើការដោះស្រាយតាមផ្លូវច្បាប់ ឯចំណែកសាកសពត្រូវបានប្រគល់ឲ្យទៅសាច់ញាតិយកទៅធ្វើបុណ្យតាមប្រពៃណីបាទជីវិតផុយស្រួយមែនតែនឃើញទេបើយើងធ្វើការបើកបរដោយគ្មានការប្រុងប្រយ័ត្នហើយយប់ព្រលប់ឥឡូវឈានចូលទៅថ្ងៃទី2ចិត្តភ្លឺទៅហើយគ្រោះថ្នាក់កើតឡើងបានបាត់ហ្នឹងយើងពិសាគ្រឿងស្រវឹងអឺអញ្ចឹងការបើកបរដោយពាក្យគេឲ្យថាបើពិសាគ្រឿងស្រវឹងសូមកុំបើកបរកាលយើងកាលណាយើងទៅយើងបើកបរគឺចឹងភាពគ្រឿងស្រវឹងហ្នឹងយើងរក្សាខ្លួនឯងអត់បានណាយើង control ខ្លួនឯងអត់បានអញ្ចឹងការបើកបរហ្នឹងឃើញបើកបរទៅប៉ះជាមួយនឹងរថយន្តបង្កឲ្យគ្រោះថ្នាក់ដល់អាយុជីវិតស្លាប់ជើងខ្លួនឯងឪពុកម្ដាយពិបាកបើសិនជាយើងមានគ្រួសារមានកូននេះទៀតគឺពិបាកដល់កូនក្រុមគ្រួសារកំព្រីកំព្រាអញ្ចឹងមានតែការបើកបរដោយប្រុងប្រយ័ត្នបំផុតបាទសូមអរគុណ។